ខ្ញុំឈ្មោះធីងរស្មីហើយបច្ចុប្បន្នខ្ញុំជាមន្ត្រីកិច្ចសន្យាអ្នកជំនាញសិទ្ធិតិនៅអគ្គនាយកដ្ឋានកោយនឹងរដ្ឋកោសប្តាហ៍ថ្ងៃនេះខ្ញុំអាយុ28ឆ្នាំជាដំបូងខ្ញុំជាគ្រូបរិញ្ញាបត្រគណិតវិទ្យានេះដល់ពេលក្រោយមកខ្ញុំបានធ្វើការបណ្ដុះបណ្ដាលទៅខាងផ្នែកសិទ្ធិតិហើយខ្ញុំយល់ឃើញថាសិទ្ធិតិពិតជាមានអត្ថប្រយោជន៍សំខាន់ហើយជាពិសេសនឹងវាអាចផ្ដល់ជាអ្វីដែលជាលក្ខក្នុងការសម្រេចចិត្តទៅលើអ្វីមួយច្បាស់លាស់ក្រោយមកទៀតក៏ខ្ញុំចាប់ផ្ដើមសម្រេចចិត្តថាបន្តការសិក្សាខាងផ្នែកគណិតនិងស្ថិតិបន្តនៅក្នុងប្រទេសរបស់យើងខ្ញុំគិតថាចាប់ពីបច្ចុប្បន្ននេះទៅការងារតាក់ទងជាមួយនឹងស្ថិតិតាក់ទងនឹងទិន្នន័យខ្ញុំគិតថាវាជារឿងមួយដែលគេពេញនិយមហើយខ្ញុំគិតថាក្នុងរយៈពេល1ឆ្នាំឬ2ឆ្នាំតទៅមុខទៀតនឹងគេនឹងត្រូវការច្រើនដោយសារចក្ខុវិស័យខ្លះយល់ឃើញថាទិន្នន័យគឺជាមាសចំនួនថ្មីក្នុងទស្សវត្សរបស់យើងហេតុអីបានខ្ញុំលើកយកមកនិយាយអញ្ចឹងឧទាហរណ៍ថាតាក់ទងជាមួយនឹងពាណិជ្ជកម្មជាតិឬក៏អន្តរជាតិមួយអញ្ចឹងបើក្នុងករណីយើងខ្វះធនធានក្នុងការគ្រប់គ្រងឬក៏ធ្វើជារបាយការណ៍ស្ថិតិឲ្យបានច្បាស់លាស់ការព្រៀងទុកមុនឬក៏ការរៀបចំគម្រោងរបស់យើងមិនទទួលបានជោគជ័យ 100% ទេបើនិយាយពីចំណុចចិត្តនៅការងារនេះទី1គឺយើងជាមនុស្សម្នាក់ដែលអាចទទួលបានព័ត៌មានច្បាស់លាស់ពីអតីតកាលហើយយើងអាចយកព័ត៌មានពីអតីតកាលហ្នឹងមកធ្វើជាព័ត៌មានសម្រាប់បច្ចុប្បន្នភាពហើយនឹងថ្ងៃអនាគតបានដោយពឹងផ្អែកទៅលើវិធីសាស្ត្រមួយចំនួននៅក្នុងកណិតហើយនឹងស្ថិតិហ្នឹងអញ្ចឹងមានន័យថាដៃគូសហការរបស់យើងដែលចោះអនុវត្តប្រមូលទិន្នន័យពិតជាសំខាន់សម្រាប់ផ្ដល់ជាព័ត៌មានជាក់ស្ដែងមកដើម្បីឲ្យយើងធ្វើការទៀងផ្ទាត់ជាមួយនឹងលទ្ធផលដែលយើងវិភាគចេញពីស្ថិតិហ្នឹងជាក់ស្ដែងតកតងជាមួយនឹងកណិតនឹងស្ថិតិហ្នឹងមានន័យថាឥឡូវយើងឧទាហរណ៍ថាអាជីវកម្មមួយហ្នឹងឧទាហរណ៍ម៉ាតមួយដែលលក់ផលិតផលហ្នឹងគាត់ត្រូវការរក្សាទុកទិន្នន័យដែលគាត់ត្រូវលក់ចេញប្រមាណចំនួនប៉ុណ្ណាក្នុងតម្លៃប៉ុណ្ណាហើយទិញចូលមកប្រមាណក្នុងតម្លៃប៉ុណ្ណាទាំងអស់ហ្នឹងគឺជាផ្នែកមួយនៃស្ថិតិហ្នឹងពេលខ្លះយើងយកអាទិន្នន័យដែលបានមកពីការទិញលក់ឬក៏ធ្វើពាណិជ្ជកម្មអីហ្នឹងយកមករក្សាទុកជាទិន្នន័យហើយយើងបានទិន្នន័យទាំងអស់ហ្នឹងយើងយកមកវិភាគថ្លឹងថ្លែងមើលថាតើបច្ចុប្បន្នយើងប្រើអស់ក៏ប៉ុណ្ណេះលក់ដាច់ប៉ុណ្ណេះទិញចូលប៉ុណ្ណេះអញ្ចឹងយោងទៅតាមទិន្នន័យដែលយើងមានស្រាប់ហ្នឹងតើក្នុងថ្ងៃអនាគតតើយើងគួរត្រូវការត្រៀមអ្វីខ្លះដើម្បីជាមូលដ្ឋានក្នុងការបញ្ជាទិញឬក៏ត្រៀមឲ្យបានដាក់លក់ឬក៏ទិញចូលហ្នឹងអាហ្នឹងគឺជាការងារដែលស្ថិតិធ្វើសប្តាហ៍ស្ថិតិក៏មិនអាចនៅដីឡែកតែម្នាក់ឯងបានដែរជាពិសេសពេលខ្លះស្ថិតិត្រូវការបើយើងវិភាគទៅលើខាងផ្នែកសុខភាពយើងត្រូវការអ្នកជំនាញខាងផ្នែកសុខភាពដើម្បីចូលរួមជុំគ្នាជាមួយនឹងអ្នកស្ថិតិតែបើយើងចង់សិក្សាស្រាវជ្រាវវិភាគទៅលើខាងផ្នែកសេដ្ឋកិច្ចអញ្ចឹងមានន័យថាយើងត្រូវការអ្នកសេដ្ឋកិច្ចដើម្បីចូលរួមក្នុងការផ្ដល់ជាមតិយោបល់ខាងផ្នែកសេដ្ឋកិច្ចមកយើងក៏ដូចគ្នាដូចផ្នែកអីផ្សេងផ្សេងអញ្ចឹងយើងត្រូវការអ្នកជំនាញមួយផ្សេងទៀតដើម្បីធ្វើការពិគ្រោះយោបល់តាក់ទងជាមួយនឹងលទ្ធផលស្ថិតិដែលយើងទទួលបានមកតើយើងគួរបកស្រាយក្នុងអត្ថន័យបែបម៉េចជាទូទៅបើយើងធ្វើការយើងធ្វើ5ថ្ងៃមួយថ្ងៃ8ម៉ោងជាទូទៅនៅក្នុងគោលការណ៍របស់រដ្ឋាភិបាលយើងប៉ុន្តែជាក់ស្ដែងពេលខ្លះវាអាចលើសនឹងអានឹងចំពោះការងារដែលយើងធ្វើប៉ុន្តែខ្ញុំសូមផ្ដល់ជាមតិយោបល់ថាបើយើងធ្វើការ5ថ្ងៃយើងគួរតែមានការទុករយៈពេលថ្ងៃណាមួយដើម្បីធ្វើការសិក្សាស្រាវជ្រាវបន្តទៀតព្រោះអ្វីដែលយើងចេះចេញពីសាលាអាចប្រើបានក្នុងពេលបច្ចុប្បន្នប៉ុន្តែមិនប្រកាសថាពេលអនាគតទៅគេនៅតែប្រើវិធីសាស្ត្រដែលយើងធ្លាប់បានរៀនពីមុនមកនឹងទេវាអាចមានការប្រែប្រួលទៅតាមស្ថានភាពជាក់ស្ដែងធម្មតាការងារអីក៏មានឧបសគ្គដែរអញ្ចឹងជាឧបសគ្គនៅក្នុងការងារហ្នឹងដូចជាមានភាពស្មុគស្មាញហើយយើងប្រើការគិតច្រើនជាឧទាហរណ៍ថាគេចង់ដឹងថាហេតុអីបានទំហំនៃការលក់ផលិតផលមួយហ្នឹងមានការធ្លាក់ចុះនៅតំបន់មួយហ្នឹងអញ្ចឹងក្នុងនាមយើងជាអ្នកស្ថិតិយើងត្រូវគិតថាតើយើងគួរចុះទៅតំបន់ហ្នឹងប្រមូលព័ត៌មានអីខ្លះហើយសូចនាករដែលយើងត្រូវដាក់ហ្នឹងនឹងមានអីខ្លះ
bắt đầu bị ca nghe tiếng ổn nâng ta dân nâng chênh tê chi chi mà tê dục bò là vậy khá tự đo sở thả bàn đại kê cho người dân thư rừng nâng đam mê chạy tốt ta nâng cùng nóng chú bạc lọc bỏ kì nâng cứ chi ở vậy để dân trực kích hay mình phim lòng bạc chả đàn khá lăng này đam mê khai chi nè sẽ thể tệ rồi gọi nè cả nâng chí nhâm sâu mà bắt đầu chi dục bò là tự bộ ôn đài vô ngờ riêng thân ạ cả đầu một đóm dân cư thè tinh muối chi diêm khang phần này một vị trí xa bớt mình để chi gần đất chỉ đám hơi một to một tiết bây dân cho người chỗ bà khang phần này vị trí chỉ vệ trí nền sẽ tệ dân trai và một to ca thực xa khang phần này gần đất nâng sẽ tệ nữa bây khai dân trai ca trong cách chứng niên đại trí mùa là than cực bảo vệ nơi ta mà đôi chi volunteer nơi ta mà thả bàn đại kỳ thuộc các sức sáng sáng chiều mình tha lưu vị xây xây thực kết vị xây sức khảo bị bao rồi có vị xây ở vây xây thế cứ dân bưng miên ở các dân châu rúm.